ព្រះពុទ្ធសាសនាបទពាក្យ7ស្មូតបែបពលៀបចំណាយទី1វគ្គទី1ដល់ទី3នៅក្នុងលោកមានសាសនាអាចរើនដែលមានសង្កដានុពលប្រមាណល្បីល្បាញរន្ទឺអើយគ្រប់ទីឋានកម្ពុជាយើងបានអើយប្រអកាន់យកព្រះពុទ្ធសាសនាធ្វើជាយានអើយទុកធ្វើជាស្ពានជាចម្រឹកសិរីសួស្តីអើយនឹងតាមមកព្រមយើងបានច្រកអើយគ្រប់ប្រានព្រះអង្គទូមានព្រៀនប្រអត់ដៅអើយដល់អង្គកូនចៅសពទីឋានជីវៀងសំឡាប់មើអើយសັດឲ្យបាននោះយើងសុខសាន្តអើយមិនមានកម្មបាទកាប់នេះមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី6មេរៀនទី8ទំព័រ104ស្មូតនិងរក្សាសិទ្ធិដោយវាបុននេះបរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ